បាទ ជំរាបសួរពូ បាទ ពូឈ្មោះអីដែរបាទ បាទ ឈ្មោះអីដែរ ខ្ញុំឈ្មោះគួយកែម គួយកែម បាទ ហើយខ្ញុំដែលជំរាបសួរពូហ្នឹងសួរអំពីការដែលពូបាននិយាយជាមួយខ្ញុំមុនមិញថាពូបានព្យាបាលជំងឺជាដោយសារយ៉ាងហឹងតែបុព្វហេតុរបស់យ៉ាងមុននឹងប្រើថ្នាំយ៉ាងហឹងពូកាត់ជំងឺអីឈឺអីហើយប្រហែលឆ្នាំបាទ ខ្ញុំមិននេះខ្ញុំនិយាយផ្ទាល់ខ្ញុំហូបយងហឹងហ្នឹងតាមពីមុនខ្ញុំឈឺជើង បាទ អាចនិយាយថាស្លាក់ជើងណា បាទ ហើយដៃខ្ញុំនេះខ្ញុំធ្លាប់មានបញ្ហាគេហៅថាអាប់សែចាក់ថ្នាំអាប់សែទៅទីតិចខ្ញុំដុតភ្លើងរោលទៀតហើយតិចខ្ញុំនេះ តាំងពេលណាមកបាទសុំទោស បាទ តាំងពេលណាមក តាំងពីខ្ញុំនៅវ័យចម្លោះម្លេះតាំងពីអាយុ20 បាទ បាទខ្ញុំបាញ់ភ្លើងខ្ញុំធ្វើទាហានណា បាទ បាញ់ដេកា75ហឹងគឺថារៃយំងើងជាប់រហូត បាទ ដល់ពេលខ្ញុំហូបយកហឹងលើបាត់អត់មានហឹង ចឹង បាទប៉ុន្តែមិនមែនថាបាត់ទៀតហូបហើយជួនកាលបាត់ដល់ដល់ក្រោយមកលឺទៀតលឺហើយក្រោយមកបាត់ដល់ឥឡូវនេះបាត់លែងលឺបណ្ដោយបាទគាត់ឆ្លាស់ចែហើយភ្នែកខ្ញុំក៏ភ្លឺដែរ ហើយ ដៃដៃនេះក៏លែងមានអីបាទលែងមានចុកលែងមានអីដល់ហាជើងនេះគេដល់ជិះម៉ូតូបានខ្ញុំខ្ញុំហូបខ្លួនខ្ញុំចាក់ដៃមកខ្ញុំបាទបានខ្ញុំថា អញ្ចឹងអស់ប្រហែលប្រហែលដប បាទខ្ញុំបបតាមនេះចង់40ដប បាទ បាទខ្ញុំហូបអត់ច្រើន មិនមែនមួយដប មិន ដបជាទេ បាទមួយដបពីរដបជាទេគឺជួនកាលខ្ញុំហូបអស់ចិត្ត20ហើយនៅ បាទ អាចចាប់ដើមតិចនោះឬរឹតយំវិញមួយសាទៀតដល់ក្រោយមកបានបាត់វិញឥឡូវនេះបាត់ហើយអស់មក37ដប បាទ បាទ37ដបតូច បាទបាទចឹងខ្ញុំចង់ជម្រាបសួរប្រិយមិត្ត អានេះខ្ញុំហូបខ្ញុំ បាទសូមជម្រាបសួរដល់ប្រិយមិត្តដែលបានទស្សនានៅខ្សែវីដេអូនេះគឺខ្ញុំចង់ជម្រាបថាការប្រើប្រាស់យ៉ាងហឹងមិនមែន1ដប2ដបឬ3ដបឬ5ដបជាទេក្នុងដបតូចនេះគឺចាប់ពី1ដបទៅដល់ដូចជាគាត់ថាមិញមិញគឺ40ដបដូច្នេះគាត់បានជាស្រឡះតែម្ដងហើយដៃគាត់ធ្វើការបានធម្មតាបាទហើយតិចគាត់ធ្លាប់ហឹងដោយសារការបាញ់ដេកានៅសម័យសង្គ្រាមនៅឆ្នាំណាដែរបាទ បាទឆ្នាំតាំង72 72មកណាក្នុងសង្គ្រាមឆ្លងកាត់3 4ចំនួនហ្នឹង បាទ ច្រើនឆ្នាំហើយណា មិនជាថា ដូច្នេះបាទសូមឲ្យយកយ៉ាងហឹងបង្ហាញដល់ប្រិយមិត្តយើងឲ្យបានឃើញថាយ៉ាងហឹងមានរូបរាងយ៉ាងម៉េចហើយមានសន្តានបែបដូចម្ដេចបាទជាមួយពូណាខ្ញុំហៅពូចោះណា បាទ បាទអញ្ចឹងបាទពូអាចនិយាយទៀតថាតើក្នុងក្រុមគ្រួសារមាននរណាប្រើខ្លះ កូនខ្ញុំក៏ប្រើបាទកូនខ្ញុំនឹងវាជំងឺគេថាដូចថាវាជាកាពះវាហ្នឹងគេថាជាភឺមកខ្យល់ទេបាទកាពះទៅចាក់ថ្នាំអន់អន់ដល់សាបថ្នាំឡើងវិញដល់ពេលហូបអាហ្នឹងកូនខ្ញុំហូបអស់តែមួយដបធំហើយពីរដបតូច បាទ ឥឡូវវាបាត់ បាទហើយអញ្ចឹងគ្រួសារ គ្រួសារគ្រួសារខ្ញុំគាត់ស្លាប់យូរហើយ បាទចឹងគ្រួសារស្លាប់ហើយបាទ កូន ហើយចឹងអ្នកចិត្តខាង អ្នកចិត្តខាងនៅហ្នឹងខ្ញុំប្រាប់ទៅជួនកាលខ្លះគេអត់ទៅជឿហើយម្យ៉ាងគេជឿដែរមិនថាថ្លៃពេក បាទ ហើយអាថ្នាំហ្នឹងហូបខ្ញុំបញ្ជាក់ដែរ បាទ ហូបគឺឈឺលើដើម បាទ ប៉ុន្តែដឹងថាព្រោះវាថាថ្នាំហ្នឹងគឺវារបៀបអីគេថារុករើជួសជុល បាទ បាទអ្វីដែលវាបាត់បង់វាជួសជុលឡើងវិញទៀតថាជួសជុលរុករើឈឺហើយ បាទ បាទបើយើងថាថ្នាំហូបឲ្យឈឺហើយអត់ព្យាយាមហូបវាអត់បាត់ទេបាទ បាទ នេះថ្នាំយងហឹងបាទហ្នឹងហើយខ្ញុំហូបអស់ជិត40ដបហើយ បាទ ហ្នឹងហើយមិនធម្មតាខ្ញុំយកមកតង្កេះ បាទ ហើយខ្ញុំយកមកវាថារកស៊ីប៉ុន្តែគេមិននេះខ្ញុំហូបឲ្យខ្លួនខ្ញុំទេខ្ញុំអត់ស្គាល់កូនតាមខាងហូបខ្លួនឯងណាហើយខ្ញុំហូបខ្លួនឯងមានប្រសិទ្ធភាពទៅបីតាខ្ញុំថ្ងៃមុននេះប៉ុន្តែខ្ញុំទៅជួសឈាមថាខ្ញុំនឹងមានជំងឺខ្លួនពោះវៀនដល់ខ្លួនពោះវៀនបានន័យថាមានមេរោគខ្ញុំឲ្យគេផ្សំថ្នាំលេខ3ដង បាទ ឬក៏3ដងបាត់ បាទណា បាទបាត់ នេះជំនួយថ្នាំ បាទជំនួយដែរ បាទ ហើយប៉ុន្តែនេះក៏អត់ឈប់ដែរ បាទ ខ្ញុំលេបវាអានេះលេបម៉ោង4 បាទ រយៈពេលម៉ោង4ចិត្តភ្លឺអញ្ចឹង បាទ ដល់មកដល់ម៉ោងយើងម៉ោង6 7 8អីបានយើងលេបហូបកំបោអានេះថ្នាំ ណាបាទ បាទឃើញ បើ តែ តែយើង យើងអត់អីសិនទេ យើងប្រើប្រាស់ថ្នាំនេះមុនថ្នាំពេទ្យ2ម៉ោងហ្នឹង បាទ2ម៉ោង 2ម៉ោង 2ម៉ោងប៉ុន្តែខ្ញុំមាន2 3ម៉ោងហ៎ព្រោះខ្ញុំហូបដល់ម៉ោង4យប់ប៉ុន្តែដល់ហើយអត់មានបាច់អត់តើរើគេទៅថ្នាំពេទ្យហូបតែ3ដងអស់10គ្រាប់ ស្ដាប់ជាស្អាតចេះពីមុនមុខខ្ញុំនេះខ្ញុំអត់ដឹងខ្ញុំថាចុះខ្ញុំហូបអាហ្នឹងហើយមិនក៏មានជំងឺអីគេថាជាប៉ុន្តែមានមេរោគអត់ជាទេតបជាមើលមានមេរោគតបសំឆ្នាំពេទ្យជួយជំនួយព្រោះអានេះមិនមែន ជំនួយជំនួយថ្នាំ បាទប៉ុន្តែគាត់ថាមានអីដែរហូបឆាប់ជា បាទ បាទឆាប់ជាហ្មងបាទខ្ញុំ បាទខ្ញុំដាក់ពូកាន់សិនបាទបាទចឹងខ្ញុំជ្រាបសួរខ្ញុំចង់ប្រាប់ដល់ប្រិយមិត្តថាគាត់បានចំណាយលុយទិញថ្នាំហើយប្រិយមិត្តសាកគិតមើលថាថ្នាំនេះថ្លៃតាមការដែលគាត់និយាយទៅកាន់អ្នកជិតខាងគាត់ហើយនៅសមាជិកគាត់គេថាប្រើថ្នាំនេះថ្លៃណាស់ហើយបើសិនជាប្រិយមិត្តគិតអំពីថ្នាំដែលថាថ្លៃហើយនឹងការឈឺទៅដេកពេទ្យនៅវៀតណាមនៅមន្ទីរពេទ្យនានាតែប្រិយមិត្តអាចគិតថាតម្លៃដែលព្យាបាលរូបកាយរបស់ប្រិយមិត្តអាចស្មើនឹងតម្លៃទិញថ្នាំយ៉ងហឹងដែរទេថ្នាំយ៉ងហឹងមួយដបដបតូចនេះគឺតម្លៃតែ25ដុល្លារទេបាទហើយថ្នាំ10ត្រូវជាងនេះគេ10កដាលវាស្មើនឹង85ទៅ86បន្តិចទៀតនឹងឡើងដល់86បាទអត់តម្លៃវា96សំទោសតែជាសមាជិក85បាទហើយអឺហើយចំពោះថ្នាំនេះក៏ស្មើនឹងតម្លៃ25ជាទូទៅដែលទីផ្សារនៅកោះពេជ្រយើងចាប់ផ្ដើមដំណើរការដល់ថ្ងៃនេះអញ្ចឹងបងប្អូនអាចនឹងទៅកន្លែងទីផ្សារក្រុមហ៊ុនខ្មែរថៃដែលមានឈ្មោះថាក្រុមហ៊ុនខារ៉ាវ៉ាន់នៅក្នុងនោះគឺមានក្រុមហ៊ុន GNC ដែលមានផ្លាកសញ្ញានេះនេះផ្លាកសញ្ញានេះនៅក្នុងផ្លាកនៅក្នុងក្រុមហ៊ុនលក់នឹងតែម្ដងហើយតើឃើញហើយឃើញគេដាក់ដបនេះជាជុងនឹងទូទូជាជាជួជាជួដាក់តាំងនៅនោះហើយមានគ្រឿងសម្អាងមានផលិតផលផ្សេងផ្សេងជាច្រើនមុខទៀតมันលើសជារាប់សពាន់មុខទេដែលមាននៅក្នុងក្រុមហ៊ុនរបស់យើងនៅក្នុងប្រទេសកម្ពុជាតាមពិតទៅនៅក្នុងពិភពលោកគឺមានដល់ទៅរាប់ម៉ឺនមុខបាទដែលមានទាំងខាងជីកសិកម្មថ្នាំព្យាបាលសុខភាពហើយនិងកែសម្ផស្សផងដែរបាទសូមអរគុណដែលប្រិយមិត្តកំពុងតែបានទស្សនានៅការសន្ទនានិងការសួរសាកសួរជាពិសេសគឺខ្លួនខ្ញុំផ្ទាល់ដែរខ្ញុំបានឈឺក្បាលហើយដុសសាច់លាក្បាលហើយខ្ញុំក៏មានជំងឺថ្លើមបេប៉ុន្តែឥឡូវខ្ញុំបានពិនិត្យទៅឃើញថាខ្ញុំបានធូរស្បើយបានជាហើយហើយទឹកនោមខ្ញុំបាត់ជើងមកអត់មានក្រហមទៀតទេគឺថ្លាសថ្លាបាទហើយអញ្ចឹងដូចជាដៃគូទៅកំពុងសន្ទនាកំពុងតែបាននិយាយប្រាប់ដូច្នោះដែរហើយនេះហេតុអីបានជាប្រិមិត្តមិនជឿបើអ្នកមានជំនឿអ្នកនឹងបានជាហើយបើអ្នកធ្វើអ្នកនឹងបានខ្លាយទៅជាអ្នកទៅជាអ្នកមានទៅជាអ្នកមានមហាសាលដោយព្រោះតែថ្នាំហើយដែលក្រុមហ៊ុនកាត់សេវាទុកឲ្យបាទអញ្ចឹងសូមតាក់ទងជាមួយយើងខ្ញុំតាមទូរស័ព្ទលេខ097 98 11 724និង088 500 66 30កុដបាទហើយនឹង017 7កុដ65 30កុដបាទអញ្ចឹងសូមនឹងអ៊ីមែលសូមចូលទៅអ៊ីមែលអ៊ីមែល pastorsavong@gmail.com pastor សវងមាន s ពីក្រោយពាក្យ G បាទហ្នឹងហើយ pastorsavong@gmail.com និង savong@ymail.com បាទសូមអរគុណហើយសូមព្រះទានពរបាទជម្រាបលាបាទ។